បាទលោកអ្នកនាងជាទីមេត្រីអាជ្ញាធរបស់ក្រមភ្នំពេញបានដកកម្លាំងប្រដាប់អាវុធមួយចំនួនចេញពីតំបន់ព្រំដែនកម្ពុជាថៃនិងបានបន្ធូរបន្ថយការត្រួតពិនិត្យពលរដ្ឋដែលឆ្លងដែនចេញចូលប្រទេសទាំងពីរនៅថ្ងៃទី11វិច្ឆិកាមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាមូលហេតុដែលអាជ្ញាធរបន្ធូរបន្ថយនៅតំបន់ព្រំដែននេះដោយសារប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីមិនបានទៅដល់កម្ពុជាដោយការក្រុងទុក បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេចបណ្ឌិតរាយការអំពីរឿងនេះប្រជាពលរដ្ឋនៅតំបន់ព្រំដែនកម្ពុជាថៃក្នុងខេត្តបាត់ដំបងបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យលើកឡើងថាធ្វើតបតាអាជ្ញាធរនៅខេត្តទាំងនេះបានដកកងកម្លាំងចេញពីតំបន់ព្រំដែនប្រមាណ70%ហើយក្តីក៏អាជ្ញាធរនៅតែបន្តរក្សាកងកម្លាំងខ្លះៗដើម្បីត្រួតពិនិត្យការចេញចូលនៅច្រកព្រំដែនដដែលប្រជាពលរដ្ឋម្នាក់ រស់នៅព្រំដែនខេត្តបាត់ដំបងថ្លៃសុំមិនបញ្ចេញឈ្មោះដើម្បីការពារសុវត្ថិភាពផ្ទាល់ខ្លួនបានឡើងនៅរសៀលថ្ងៃទី11ខែវិច្ឆិកាថាអាជ្ញាធរបានដកប៉ូលីសទៅហៀននៅមន្ត្រីកងរាជអាវុធហត្ថចេញពីច្រកទ្វារព្រំដែនអន្តរជាតិដូងក្នុងស្រុកកំរៀងស្ទើរតែទាំងស្រុងទៅហើយលោកបន្តថាពេលនេះមានកងកម្លាំងប្រចាំការប្រមាណពី5ទៅ10នាក់ប៉ុណ្ណោះនៅតំបន់ច្រកទ្វារព្រំដែនអន្តរជាតិដូងដើម្បីត្រួតពិនិត្យ ប្រជាពលរដ្ឋធ្វើដំណើរឆ្លងដែនចេញចូលកម្ពុជាថៃក្រៅពីនេះលោកថាអាជ្ញាធរក៏មិនសូវត្រួតពិនិត្យបុរដ្ឋឆ្លងដែនតឹងតែងដោយការពីដើមខែវិច្ឆិកានោះដែរនៅខាងអ៊ីច្រកទ្វារហ្មងមានដែរតែមានតិចតួចទេមានបួនប្រាំនាក់នៅប្រចាំការហ្នឹងតែកងកម្លាំងមានហើយគេហៅក្រុមខ្លាហោះឯហ្នឹងដកទៅអស់ឲ្យបើមិនសល់វិញមានតាមការត្រួតពិនិត្យ នៅធម្មតាឡានឯងចេញចូលខ្ញុំចេញចូលព្រឹកវិញវាធូរជាងរបងទៀតបងអង្គការពី25មកត្រួតពិនិត្យរៀងតឹងតែងមកចត់ខ្លាំងហើយមានការរឹតបន្តឹងខ្លាំងលើប្រជាពលរដ្ឋចេញចូលដល់ពេលក្នុងហ្នឹងវារៀងធូរស្បើយហើយប៉ូលីសឯហ្នឹងដូចថាជួយរាចរជាធម្មតាអាជ្ញាធរក៏បានដកកម្លាំងចេញពីតំបន់ព្រំដែនមួយចំនួនហើយដែរ អាជ្ញាធរក៏បានដកកម្លាំងចេញពីតំបន់ព្រំដែនមួយចំនួនហើយដែរប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតថ្លែងមិនបញ្ចេញឈ្មោះនិងសម្លេងឲ្យដឹងថាអាជ្ញាធររក្សាទុកកងកម្លាំងប្រមាណពី60ទៅ100នាក់នៃចំនួនកងកម្លាំងប្រមាណ600នាក់ដែលប្រចាំការនៅតាមគោលដៅសំខាន់ៗក្នុងស្រុកនេះនិងបានបន្ធូរបន្ថយប្រជាពលរដ្ឋធ្វើដំណើរឆ្លងដែនបានងាយស្រួលជាងកាលពីចុងសប្តាហ៍កន្លងទៅចំណែកប្រជាពលរដ្ឋនៅតាមតំបន់ព្រំដែនខេត្
ពួកគាត់នៅតែទទូចឲ្យលោកសំរាស៊ីវិលចូលស្រុកវិញដដែលដើម្បីឲ្យប្រទេសមានប្រជាធិបតេយ្យពេញលិញនិងមានការអភិវឌ្ឍរីកចម្រើនដោយប្រទេសជឿនលឿននៅលើពិភពលោកខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន